ថប្រយោជន៍នៃការដើរលេងការដើរលេងមិនមែនដើម្បីតែសប្បាយមួយមុខទេតែវាក៏នាំមកនៅអត្ថប្រយោជន៍ជាច្រើនមិនថាចំពោះបុគ្គលឬដល់សង្គមនោះទេ1ដើរលេងធ្វើឲ្យសម្រស់យើងក្មេងជាងវ័យពេលបានដើរលេងយើងនឹងមើលឃើញថាខ្លួនឯងញញឹមច្រើនជាងមុនសើចច្រើនជាងមុនស្រស់ស្រាយច្រើនជាងមុនកត្តានេះធ្វើឲ្យសម្រស់យើងមើលទៅស្រស់ស្អាតចេញពីខាងក្នុងមកដែលមិនចាំបាច់ទៅកែសម្ផស្សនោះទេ2ដើរលេងធ្វើឲ្យយើងបាត់ stress នៅពេលដែលយើងបានដើរលេងយើងនឹងមានអារម្មណ៍ថាសប្បាយចិត្តហើយភាពសប្បាយចិត្តនឹងរុញច្រាននៅទុក្ខកង្វល់ឬភាព stress ចេញពីខ្លួនរបស់យើងបើគ្រាន់តែដើរលេងដើម្បីបដូរមកវិញនៅអារម្មណ៍ល្អៗនិងជីវិតមួយដែលរីករាយហេតុអ្វីយើងមិនធ្វើវាតែរាល់ការដើរលេងមិនប្រកាសថាទោះតែចំណាយលុយច្រើនបានដើរលេងសប្បាយនោះទេយើងអាចដើរតាមលទ្ធភាពដែលយើងមានហើយសំខាន់ត្រូវតែចេះឆ្លៀតពេល3ដើរលេងជួយបង្កើនប្រសិទ្ធភាពការងារបានកាន់តែល្អដើរលេងធ្វើឲ្យខួរក្បាលយើងស្រឡះជាងមុនអាចគិតអ្វីបានលឿននិងមានគំនិតច្នៃប្រឌិតថ្មីៗច្រើនប្រសិនបើរាល់ថ្ងៃយើងគិតតែពីអង្គុយ